មានអ្វីដែលអាចយកឈ្នះប្រាជ្ញាបានឡើយមានល្បិចកលណាអាចយកឈ្នះប្រាជ្ញាបានឡើយប្រាជ្ញានេះហើយជាគ្រឿងវិសេសវិសាជាងគេលើលោកជាអាវុធទិព្វកំចាត់បងល្បិចកលលើលោកជាគ្រឿងការពារសង្ខារមិនឲ្យសាបសូន្យបុគ្គលដែលមានអំណាចមិនអាចយកឈ្នះបុគ្គលដែលមានប្រាជ្ញាបានឡើយប្រាជ្ញាគឺជាអ្នកបង្កើតល្បិចនិងជាអ្នកគំទេចល្បិចថ្មាតបោកដំរីសកាលពីព្រេងនេះមានស្ដេចថ្មាតមួយមានពួកពលបរិវារជាច្រើនអាស្រ័យនៅទីព្រៃភ្នំនៅយប់មួយស្ដេចថ្មាតនោះដេកនឹងយល់សុបិនឃើញថាបានចាប់ដំរីយកមកស៊ីជាអាហារលុះភ្ញាក់ឡើងក៏ប្រើពួកពលឲ្យទៅហៅស្ដេចដំរីសពួកសេនារេពលក៏ហៅសំដៅទៅលំនៅនៃស្ដេចដំរីសនោះដល់ហើយក៏ស្រែកហៅស្ដេចដំរីសថាអឺបងដំរីម្ចាស់យើងឲ្យហៅបងឯងទៅឯទីលំនៅយើងយ៉ាងឆាប់ដោយម្ចាស់យល់សុបិនថាបានស៊ីសាច់បងដំរីឯងដំរីឮដូច្នេះក៏ភ័យញ័រឥតឧបមាយំបណ្ដើរលាប្រពន្ធកូននិងសេនាបណ្ដើរទៅតាមពលថ្មាត់តាមបញ្ជារបស់ស្ដេចថ្មាត់លុះមកដល់ពាក់កណ្ដាលផ្លូវបានជួបនឹងសុភាទុនសាយសុភាទុនសាយក៏សួរដំរីថាយើបងដំរីទៅណាមកណាក៏រដះរលាំងថែមទាំងយំសស្រាក់សស្រាំយ៉ាងនេះដំរីឆ្លើយថាអោបងសុភាអើយស្ដេចថ្មាត់គេយល់សុបិនឃើញថាគេបានស៊ីសាច់ខ្ញុំឥឡូវនេះខ្ញុំទៅឲ្យគេស៊ីហើយទុនសាយថាយីបងដំរីរូបប៉ុននេះបងឯងមិនដឹកក៏សុខចិត្តទៅឲ្យថ្មាតស៊ីទេយ៉ាងដូចនេះចាំខ្ញុំជួយដោះស្រាយទុកបងឯងឲ្យរស់បានស្ដេចដំរីបានលើទុនសាយថាដូចនេះមានចិត្តត្រេកអរណាស់ក៏ហៅទុនសាយឡើងជីលើខ្នងខ្លួនដើរសំដៅទៅលំនៅថ្មាតលោកឃើញដំរីមកដល់ហើយស្ដេចថ្មាតញញឹមញញែមរួចនិយាយទៅថាអឺបងដំរីមកដល់ហើយយើងត្រូវតែស៊ីបងឯងក្នុងថ្ងៃនេះព្រោះយើងយល់សុបិនថាបានស៊ីសាច់បងឯងនៅពេលដែលដំរីជួបនឹងស្ដេចថ្មាតនោះសត្វទន្សាយធ្វើពុតជាដេកលក់នៅលើក្នុងដំរីស្ដេចថ្មាតក៏ស្រែកទៅកាន់ទន្សាយថាណែបងសុភាមកដេកអីលើនឹងចុះចេញឲ្យឆាប់យើងនឹងស៊ីដំរីឥឡូវនេះទន្សាយឆ្លើយថាឈប់ឈប់កុំអាលសិនបងនិយាយជាមួយដំរីដូចម្ដេចខ្លះអមញ្ញមញ្ញយើងស្ដាប់មិនបានព្រោះរវល់តែនឹងងុយដេកពេកស្ដេចថ្មាតឆ្លើយយើងយល់សុបិនថាស៊ីសាច់ដំរីសទន្សាយថាអឺមែនហើយអមញ្ញមញ្ញនេះខ្ញុំដេកលក់មួយភាំងយល់សុបិនថាបានស្រឡាញ់ប្រពន្ធស្ដេចថ្មាតឯងស្ដេចថ្មាតឆ្លើយថាយីបងសុភាយើងមិនត្រូវការឲ្យប្រពន្ធយើងទៅបងសុភាឯងទេទន្សាយថាបើបងឯងមិនអោយបើបងឯងមិនអោយការយល់សុបិនរបស់បងក៏អត់បានការដែរដំរីក៏ខ្ញុំមិនអោយបងថ្មាតស៊ីដូចគ្នាថ្មាតក៏ខានស៊ីសាច់ដំរីដោយចាញ់កលឧបាយសុភាទន្សាយដំរីសក៏វល់ទៅលំនៅវិញទន្សាយក៏បោះចូលប្រិបត្តិគំនិតអប់រំ
កុំតក់ស្លុតនឹងហេតុការណ៍គំរាមកំហែងកុំភ័យខ្លាចនឹងជនកំណាយគំរាមកំហែងពីព្រោះភាពតក់ស្លុតនិងភាពភ័យខ្លាចជារបាំងរាំងស្ទប់រុញប្រាជ្ញាឲ្យចូលរុនមិនឲ្យកើតមានត្រូវតាំងស្មារតីឲ្យបាននឹងណោគិតរោគដំណោះស្រាយកាលណានៅឲ្យស្ងៀមសេចក្ដីគិតប្រាជ្ញាគង់តែលេចចេញមកជួយដោះស្រាយជាក់ជាមិនខានប្រាជ្ញានឹងបង្ហាញខ្លួនបានលុះតែមានស្មារតីនឹងជាប់នឹងខ្លួនហើយរំពឹងគិតរំពៃគិតជាយាមគិតគិតគ្រប់ជ្រុងជ្រោយគ្រប់ល្បិចកលតែងតែមានស្នៀតគ្រប់ស្នៀតតែងតែជាមានចំណុចខ្សោយការបរិសុទ្ធស្នៀតឃើញហើយយើងពិបាកនឹងទប់ទល់ទាំងនៃបញ្ហាតែបើរកស្នៀតឃើញកាលណាវាគ្មានអ្វីដែលត្រូវព្រួយបារម្ភឡើយល្បិចកលមកពីប្រាជ្ញាប្រាជ្ញាជាអ្នកកំចាត់ល្បិចល្បិចកលមិនអាចឈ្នះប្រាជ្ញាបានឡើយប្រាជ្ញាជាអ្នកកំណត់វាសនានៃល្បិចកលជនដែលមានប្រាជ្ញាទោះជាតូចនិងរៀបសារយ៉ាងណាក៏ដោយតែងតែឈ្នះជនដ៏ធំនិងកំណាចជន់ស្លូតត្រង់ហើយល្ងងខ្លៅទោះបីជាមានឋានៈធំខ្ពង់ខ្ពស់កម្រិតណាក៏ដោយគង់តែនឹងធ្លាក់អន្តរាយជាក់ជាមិនខានដោយសារល្បិចកលនៃជន់កំណាចរិជាជន់ដែលមានប្រាជ្ញាតែងតែឈ្នះអស់មារសត្រូវទោះមារសត្រូវនោះធំយ៉ាងណាក៏ដោយនោះល្ងងអាងភាពកំណាចនោះស្លូតអាងភាពរៀបសារនោះឆ្លាតអាងប្រាជ្ញាខ្លួនតូចក៏តូចចុះប្រាជ្ញាត្រូវតែធំខ្លួនតូចឬធំមិនសំខាន់គឺសំខាន់ទៅលើប្រាជ្ញាធំដំណើរជីវិតប្រព្រឹត្តទៅច្បាស់ជាជួបបញ្ហាជាច្រើនហើយមានបញ្ហាខ្លះវាធំហួសវិស័យដែលមាតរាងកាយរបស់យើងមិនអាចដោះស្រាយបានបញ្ហាធំហួសមាតដូច្នេះយើងត្រូវចេះប្រើប្រាស់ប្រាជ្ញាក្នុងការដោះស្រាយសូមចាំថារាងកាយរបស់យើងអាចនឹងមានទំហំតូចជាងបញ្ហាតែប្រាជ្ញារបស់យើងធំជាងគ្មានដែនកំណត់មិនថាបញ្ហាធំហួសមាតយ៉ាងណានោះទេប្រាជ្ញារបស់យើងគឺអាចដោះស្រាយបានទាំងអស់ធ្វើឲ្យត្បិតតែប្រាជ្ញាជ្រោកនៅក្នុងរាងកាយក៏ពិតមែនប៉ុន្តែមិនមែនមានន័យថាខ្លួនតូចប្រាជ្ញាតូចនោះទេប្រាជ្ញាធំពេកធំណាស់ធំជាងរាងកាយឥតកណនីទន្សាយជាប់គូតនឹងគូលត្រាយថ្ងៃមួយទន្សាយស្វែងរកចំណីអាហារបានប្រទះគូលត្រាយមួយដែលគេទើបនឹងកាប់ថ្មីថ្មីមានជាប់កកស្អិតតតាត់ទន្សាយលូតផ្លោតអង្គុយពីលើក៏ជាប់គូតនឹងរើពំរួយជួនជាពេលនោះមានកូនដំរីមួយដើរទៅរកទឹកផឹកនៅក្នុងត្រពាំងក្បែរគូលត្រាយនោះដែលជាកន្លែងវានោវាធ្លាប់ផឹកជារៀងរាល់ថ្ងៃទន្សាយមានប្រាជ្ញាក៏និយាយបន្លាចថាណែអាកូនដំរីកុំមកផឹកទឹករបស់អញនេះលោកព្រះអិនលោកឲ្យអញមកចាំយាមទេឯកូនដំរីខ្លាចមិនហ៊ានផឹកក៏ត្រឡប់ទៅប្រាប់មេវាថាម៉ែអើយខ្ញុំទៅផឹកទឹកត្រពាំងនោះស្រាប់តែឃើញសត្វមួយអង្គុយនៅលើគូឈើវាដេញខ្ញុំមិនឲ្យផឹកទឹកអូវាថាខ្លួនវាជាអ្នកបម្រើរបស់ព្រះអិនខ្ញុំស្រេកទឹកណាស់ម៉ែ
មេដំរីឮកូនប្រាប់ដូច្នេះនឹកខឹងក៏នាំកូនត្រឡប់មកប្រពាំងទឹកនេះវិញឃើញទន្សាយអង្គុយនៅលើគូឈើស្រែកទំនៀមថាយីអាទន្សាយច្រមក់ចិត្តអាក្រក់មកពីណាអង្គុយជ្រងក់លើគូឈើនេះឯងមានអំណាចអ្វីមកហាមប្រាមមិនឲ្យកូនអញចុះផឹកទឹកនេះអញជួនអានេះឲ្យតិចក្បាលឥឡូវថាយើមីសម្បងធំផងឯងហ៊ានមកស្ដីឲ្យអញទឹកត្រពាំងនេះព្រះអិនលោកប្រាអញឲ្យមកចាំបានជាអញហ៊ានហាមដំរីខំទន្សាយជេរដូច្នេះក៏ស្ទុះផ្លែតទៅបួងទន្សាយឲ្យជាប់ក៏ស្ទុះផ្លែតទៅបួងខ្លួនទន្សាយជាប់ហិចចេញពីគូត្រាចប្រាថ្នានឹងបោកសម្លាប់ទន្សាយភ័យខ្លាំងណាស់ទន្សាយថាបើហងឯងបោកអញស្លាប់កុំបោកទៅក្រោមអញមិនចង់ស្លាប់ទេក្រវែងទៅលើវិញទើបអញស្លាប់ដំរីខ្វះប្រាជ្ញាលឺទន្សាយថាដូច្នេះក៏ក្រវែងទន្សាយទៅលើហើយទន្សាយកាលបើធ្លាក់ដល់ដីក៏បោរត់ប្រិចបាត់ទៅគំនិតអប់រំពាក្យថាប្រាជ្ញាមិនមានន័យថាស្មោះត្រង់ទេមានន័យថាឆ្លាតឆាប់យល់ហេតុការណ៍យល់កលៈទេសៈយល់ពេលវេលាយល់បញ្ហានិងមានភាពបត់បែនទៅតាមស្ថានការណ៍និងពេលវេលាប្រាជ្ញាគឺជាល្បិចម្យ៉ាងដែលគេប្រើនៅក្នុងការដោះស្រាយដែលគំនិតត្រង់ភ្លឹងមិនអាចចូលជ្រៅទៅដល់ឫសគល់នៃបញ្ហានោះបានទេប្រាជ្ញាគឺជាគំនិតដ៏ប៉ិនប្រសប់និងមានភាពមុតបានដែលអាចចូលគ្រប់ទីកន្លែងនៃឧបសគ្គឬបញ្ហានោះដែលមានប្រាជ្ញាឆាប់យល់ស្ថានការណ៍ដែលកើតឡើងហើយឆាប់គិតឃើញដំណោះស្រាយនៃបញ្ហាចំណែកជនឆោតល្ងង់តែងតែយល់ខុសហើយវាយតម្លៃស្ថានការណ៍ច្រឡំពុំស្គាល់ប្រាជ្ញាពុំស្គាល់ស្ថានការណ៍គេមិនស្គាល់រូបរាងនៃប្រាជ្ញាតែគេនឹងដឹងនៅពេលក្រោយដែលគេចាញ់បោកប្រាជ្ញាប្រាជ្ញាពិតជាធ្វើឲ្យគេស្មានដល់យល់មិនកើតវាគ្មានរូបរាងស្នូលសម្លេងអ្វីទាំងអស់វាចូលទៅរកជនណាជននោះមិនដឹងហើយគេនឹងដឹងក្រោយពេលដែលគេចាញ់ល្បិចកលបុគ្គលមិនត្រូវប្រើគំនិតត្រង់ក្នុងការបោកមិនឆោតអ្នកដទៃឡើយហើយមិនត្រូវប្រើប្រាស់វិធីត្រង់ក្នុងការដោះស្រាយបញ្ហាឡើយហើយក៏មិនត្រូវដើរត្រង់ផ្លូវក្នុងការធ្វើដំណើរឆ្ពោះទៅកាន់គោលដៅឡើយព្រោះថាពាក្យថាត្រង់មិនមានន័យថាប្រាជ្ញាឡើយពាក្យថាត្រង់ជាភាពឆោតល្ងង់ប្រាជ្ញាមានន័យថាវិជ្ជាបត់បែនដើម្បីទៅដល់គោលដៅឬសម្រេចសេចក្តីប្រាថ្នាឬដោះស្រាយបញ្ហាមនុស្សល្ងង់លងជឿគេគោបំណងរបស់សត្រូវគឺកំទេចក្រុមរបស់អ្នកគេសម្លឹងរកមើលចំណុចខ្សោយរបស់ក្រុមគេចាប់ផ្ដើមតម្រង់ទៅរកមនុស្សល្ងង់មុនគេគេនឹងញុះញង់មនុស្សល្ងង់ឲ្យជឿជាក់លើគម្រោងការរបស់គេហើយធ្វើតាមផែនការនោះនេះគឺជាល្បិចថោកទាបរបស់សត្រូវដែលតែងតែប្រើប្រាជ្ញាដើម្បីបំបែកក្រុមមួយឲ្យថមថយកម្លាំងនឹងឈានទៅរករលាយសាបសូន្យក្របីស្រុកនិងក្របីព្រៃក្នុងអតីតសម័យមានក្របី2មួយជាក្របីស្រុក
មួយទៀតជាក្របីព្រៃសត្វទាំងពីរនេះស្រឡាញ់គ្នាណាស់ដេកនៅស៊ីចុកជាមួយគ្នាពុំណែឃ្លាតសុសាយដឹងថាទាំងពីរនេះស្រឡាញ់គ្នាដូច្នេះក៏រកអបាយកលបំបែកចេញពីគ្នាថ្ងៃមួយវាដើរចូលមករកសត្វទាំងពីរហើយនិយាយថាណែបងក្របីទាំងពីរអើយចូលបងឯងកុំដេកស៊ីចុកជាមួយគ្នាប្រយ័ត្នតែមនុស្សអ្នកស្រុកឃើញគេនឹងចាប់បងឯងទាំងពីរយកទៅប្រើប្រាស់មិនខានក្របីព្រៃឮទន្សាយនិយាយដូច្នេះក៏ភ័យខ្លាចមានគ្រោះថ្នាក់ឮពាក្យទន្សាយថាដោយពាក្យទន្សាយថាមែនចាប់ពីពេលនោះមកក្របីទាំងពីរក៏នៅស៊ីចុកទីតីពីគ្នាក្នុងការនៅបែកគ្នានេះសត្វទាំងពីរក៏តែងតែនឹករលឹកដល់គ្នានិងរកគ្នាទីបំផុតដោយធ្លាប់បានរួមរយៈជាមួយគ្នាអស់កាលដ៏យូរលុះយូរយូរទៅក្របីទាំងពីរក៏ភ្លេចនឹកគ្នាទៅវិញទៅមកទន្សាយបានដឹងថាក្របីទាំងពីរបែកគ្នាលែងនឹកគ្នាដល់គ្នាក៏ដើរទៅរកក្របីព្រៃនិយាយថាណែក្របីព្រៃខ្ញុំបានលឺក្របីមួយគេនិយាយថាគេខ្លាំងពូកែណាស់គេរកតែគូនឹងជួលលបងរឹតគ្នាក្របីព្រៃឮដូច្នេះខឹងណាស់និយាយថាយើបងទន្សាយក្រំមួយលើដីមានតែខ្ញុំទេឥឡូវនេះមានអាក្របីណាមកអួតកែងក្អាងថាខ្លួនវាខ្លាំងពូកែជាងខ្ញុំចូលបងឯងទៅហៅវាមកយើងនឹងជួបប្រឡងរត់គ្នាទន្សាយក៏ប្រាប់ទៅក្របីស្រុកថាណែបងក្របីស្រុកក្របីព្រៃគេខឹងនឹងបងឯងណាស់គេថាបងឯងទៅជួបនឹងជួបប្រឡងរត់គ្នាម្ដងឲ្យដឹងដែរទន្សាយឡើងជិះលើខ្នងក្របីស្រុកជូនដំណើរទៅជួបនឹងក្របីព្រៃលោកទៅដល់ភ្លាមក្របីព្រៃក៏ស្ទុះមកវត្តក្របីស្រុកយ៉ាងសាហាវក្របីទាំងពីរក៏ប្រយុទ្ធគ្នាអស់ពេលយ៉ាងយូរមិនឈ្នះមិនចាញ់ក៏បែកចាកគ្នានៅស្រុកនឹងមួយទៀតទៅនៅព្រៃលែងជួបគ្នាតាំងពីពេលនោះមករហូតដល់សប្តាហ៍ថ្ងៃនេះគំនិតអប់រំនោះឆោតងាយជឿគេនោះឆោតងាយជឿពីញុំនោះល្ងងតែងតែលេចលងល្បិចកលអ្នកដតីនៅពេលដែលសត្រូវចង់បំបែកបំបាក់ក្រុមណាមួយឲ្យថមថយកម្លាំងគេតែងតែប្រើយុទ្ធសាស្ត្រញុះញង់បំបែកបំបាក់ដោយដំបូងឡើយគេត្រូវធ្វើឲ្យអស់សេចក្តីស្រឡាញ់សិនបន្ទាប់មកគេធ្វើឲ្យកើតចិត្តស្អប់បន្ទាប់មកទៀតចាក់ឲ្យឆ្លោះគ្នាតែម្ដងត្រង់នេះបើបុគ្គលណាឆោតល្ងង់ច្បាស់ជាលងលុះលះនិងល្បិចកលសត្រូវចាក់ជាមិនខានឡើយមនុស្សឆ្លាតមិនងាយជឿទុកចិត្តគេប្រេះផ្ដាសឡើយគេតែងតែថ្លឹងថ្លែងពិចារណាគ្រប់ជ្រុងជ្រោយហើយមានសំណួរមកកាន់ខ្លួនឯងជានិច្ចហេតុអ្វីគេមកប្រាំដូច្នេះហេតុអ្វីគេធ្វើដូច្នេះតើគេធ្វើដូច្នេះសមហេតុផលដែរឬទេនៅពេលដែលគេស្វែងរកចម្លើយសមហេតុផលមិនទាន់ឃើញទេគេមិនងាយនោះជឿធ្វើតាមការញញងឡើយសត្រូវបំបីបំបាក់តែក្រុមមនុស្សល្ងងគេមិនអាចបំបែកបបាក់ក្រុមមនុស្សឆ្លាតជាដាច់ខាតបំបែកក្រុមមនុស្សល្ងងដោយបំបែកដុំដីបំបែកក្រុមមនុស្សឆ្លាតដោយបំបែកដុំសំឡីកុំជឿទាំងស្រុងកុំជឿទាំងអស់កុំជឿគ្រប់ពេលវេលា
ជំរឿទឹកសមុទ្រគេអាចវាស់បានជំរឿចិត្តមនុស្សគេមិនអាចវាស់បានឡើយត្បិតមនុស្សតែងតែមានចិត្តអោគ្រប់ពេលវេលាយើងពិបាករកមនុស្សដែលមានចិត្តទៀងត្រង់តាំងពីដើមដល់ទីបញ្ចប់ខ្លាំងណាស់ព្រោះកលៈទេសៈប្រែប្រួលចិត្តមនុស្សតែងតែប្រែប្រួលជួនកាលដើមឡើយល្អដល់ចុងបញ្ចប់ក៏អាក្រក់មួយប្រព្រឹត្តណែក្អែកនិងខ្វែកសត្រូវគ្នាកាលពីព្រេងនេះសត្វបក្សីទាំងអស់សុទ្ធតែមានសម្បុរសដូចគ្នាខុសគ្នាតែរាងរៅនិងសន្តានត្រង់ទ្រីប៉ុណ្ណោះទេដែលហើរទៅលើអាកាសគេមិនអាចសម្គាល់បានថាជាសត្វអ្វីអ្វីឡើយដោយមានសភាពច្រឡំគ្នាដូចនេះទើបសត្វទាំងអស់បានរបួសគ្នាប្រជុំក្រុមប្រឹក្សាគ្នាឥឡូវនេះយើងទាំងអស់គ្នាគិតរចនារូបរាងទាំងអស់គ្នាឲ្យមានសភាពយ៉ាងណាដើម្បីឲ្យមានពណ៌សម្បុរខុសៗគ្នាប្រយោជន៍កុំឲ្យមនុស្សលោកច្រឡំប្រយោជន៍ដើម្បីកុំឲ្យមនុស្សលោកយល់ច្រឡំលោកជំនុំគ្នាអស់ពេលជាយូរទើបសម្រេចថាអ្នកណាស្រឡាញ់ពណ៌សម្បុរយ៉ាងណាចូលធ្វើយ៉ាងនោះទៅចោះកុំឲ្យតែដូចគ្នាពេលនោះសត្វទាំងអស់បានអនុម័តមតិយោគយល់ព្រមតាំងសត្វខ្វែកធ្វើជាមេជាងខាងគំនូខ្វែកបានគូគ្រប់សត្វទាំងអស់តាមរបៀបដែលគេចូលចិត្តរៀងរៀងខ្លួននៅសល់តែក្អែកនិងខ្វែកខ្លួនឯងមិនទាន់បានគូនៅឡើយខ្វែកក៏សួរទៅក្អែកថាបងក្អែកបងឯងគូពណ៌ដូចម្តេចក្អែកឆ្លើយថាស្រាច់ទៅលើបងខ្វែកបងឯងជាជាងកំនូស្រាប់ចូលគូយ៉ាងណាឲ្យតែសមល្អខ្វែកឆ្លើយថាអឺបើដូច្នេះខ្ញុំគូបានតែពេលយប់ទេទើបរំលេចពណ៌ល្អគូថ្ងៃមិនល្អទេប៉ុន្តែចូលបងក្អែកឯងគូឲ្យខ្ញុំមុនសិនចាំខ្ញុំគូឲ្យបងឯងក្រោយក្អែកក៏គូឲ្យខ្វែកមានពណ៌ក្រវែងប្រវាមតាមពេញចិត្តដល់ពេលយប់ងើបសូនឈឹងខ្វែកក៏ហៅក្អែកទាំងអស់មកប្រជុំគ្នាហើយលាយខ្ជុំមួយផ្ទះធំយកកំណាត់ជ្រលក់លាយលាយពេញសពទាំងអស់គ្មានសល់ត្រង់ណាបន្តិចបន្តួចឡើយលុះព្រឹកឡើងកាលណាក្អែកទាំងអស់ឃើញខ្លួនខ្មៅព្រិចគ្រប់គ្រប់គ្នាឯខ្វែកត្រង់តែលឺព្រៀងព្រៀងក៏នាំគ្នាហើរគេចខ្លួនបាត់អស់ក្អែកនឹកខឹងណាស់នាំគ្នាហើរស្រែករំពងពីពេញព្រៃរកខ្វែកឲ្យតែជូបនឹងចឹកសម្លាប់ឲ្យវិនាសហេតុនោះទើបខ្វែករកស៊ីតែពេលយប់ព្រោះបើរកស៊ីពេលថ្ងៃនោះច្បាស់ជាជូបប្រទះនឹងក្អែកដែលជាសត្រូវយកជីវិតគ្នារបស់វាក្អែកនឹងប្រូតគ្នាចឹកសម្លាប់ចោលមិនខានលុះដល់ពេលថ្ងៃវានាំគ្នាពូនសំងំក្នុងព្រៃបាត់ទាំងអស់រហូតដល់សប្តាហ៍ថ្ងៃនេះគំនិតអប់រំកុំទុកចិត្តមនុស្សដូចជាខ្វែកខ្វែកបោកសត្វក្អែកឲ្យរងទុក្ខវេទនាមនុស្សដែលធ្លាប់តែធ្វើល្អចំពោះអ្នកមុនមុនកុំជឿថាគេនឹងមិនធ្វើអាក្រក់
ត្បិតតាហាចិត្តមនុស្សមិនទៀងទាត់ឡើយជួនស្មោះជួនក្បត់ជួនបោកនិងជួនឲ្យជួនល្អជួនអាក្រក់ទៅតាមរលកនៃអារម្មណ៍ដែលគ្មានភាពទៀងទាត់ម្ដងណាឡើយនោះល្ងងតែងតែជឿទុកចិត្តគេថាគេត្រង់ពីគល់រហូតដល់ចុងហើយល្ងងថាគេស្មោះត្រង់ចំពោះខ្លួនដែរគំនិតត្រង់ផ្លឹងរបស់មនុស្សល្ងងនេះហើយជាហេតុបណ្ដាលឲ្យចាំងកលមនុស្សដែលមានគំនិតវិវេលាក់គំនួចនៅចុងកន្ទុយមនុស្សល្ងងតែងចាញ់បោកមនុស្សឆ្លាតត្រង់ថាគិតតែពីត្រង់ពីគល់រហូតដល់ចុងចំណែកមនុស្សឆ្លាតវិញគេមានគំនិតត្រង់ខ្លះវិជ្ជាខ្លះបត់បែនទៅតាមកលៈទេសៈនិងពេលវេលាពាក្យចាស់ពោលថាទៀងមិនឈ្នះតលខ្វែកទៀងពីដំបូងតែដោយសារនៅពេលចុងក្រោយវាតលគឺក្បត់តែម្ដងទៅដូច្នេះយើងត្រូវយល់ថាបុគ្គលដែលខ្វះការអប់រំឬអប់រំមិនដល់កម្រិតគេមិនដែលទៀងគ្រប់កលៈទេសៈនោះទេគេតែងវិវេទៅតាមកលៈទេសៈនោះឯងចិត្តបុគ្គលដែលទទួលបានការអប់រំពោះគឺកម្ររបានគឺកម្ររកបានណាស់អ្នកមិនងាយនឹងជួបឡើយសូម្បីតែម្នាក់នៅក្នុងជីវិតដូច្នេះអ្នកត្រូវប្រុងប្រយ័ត្នចំពោះបុគ្គលដែលអ្នកបានជួបនោះល្ងងតែងដាក់ជំនឿពីដើមដល់ទីបញ្ចប់មនុស្សឆ្លាតតែងដាក់ជំនឿបត់បែនទៅតាមកលៈទេសៈមានផ្លូវណារលោងរៀបស្មើត្រង់ដោយបន្ទាត់ពីដើមដល់ចប់នោះទេនៅពេលដែលអ្នកកំពុងតែដើរទៅកាន់គោលដៅអ្នកត្រូវប្រុងប្រយ័ត្នគ្រប់ពេលវេលាគឺប្រុងប្រយ័ត្នថានឹងជួបជំហុកឬភាពបត់បែននៅខាងមុខការត្រៀមខ្លួននិងប្រុងប្រយ័ត្នគឺជាផ្លូវមិនស្លាប់ល្ងងឬឆ្លាតផ្ដើមកើតមកពីការប្រព្រឹត្តការគិតញ៉ាំងឲ្យកើតអារម្មណ៍អារម្មណ៍ញ៉ាំងឲ្យកើតអំពើអំពើគឺជាអ្នកបង្កើតលទ្ធផលភាពល្ងងខ្លៅកើតមកពីអារម្មណ៍អាក្រក់អារម្មណ៍អាក្រក់កើតមកពីទង្វើអាក្រក់ហើយវាសមមូលគ្នាគឺទង្វើអាក្រក់នាំឲ្យកើតអារម្មណ៍អាក្រក់អារម្មណ៍អាក្រក់នាំឲ្យកើតគំនិតអាក្រក់គំនិតអាក្រក់គឺជាក្របពូជនៃអំពើភាពល្ងងខ្លៅក្អែកស្រុកបង្រៀនក្អែកព្រៃកាលពីយូរលង់ណាស់មកហើយមានក្អែកពីរគឺមួយក្អែកស្រុកសម្បល់សមួយទៀតក្អែកព្រៃសម្បល់ខ្មៅក្អែកស្រុកនេះវាចេះតែស៊ីចំណីអាហារគ្រប់យ៉ាងវារស់តែដោយសារតែលួចឆក់ចំណីរបស់អ្នកស្រុកស៊ីរាល់ថ្ងៃនោះណាទុកចំណីអាហារមិនប្រយ័ត្នវាលួចឆក់ពំទៅស៊ីមួយរំពេចថ្ងៃមួយក្អែកស្រុកហើររកស៊ីធម្មតាបានជួបនឹងក្អែកព្រៃហើយវាសួរថាបងក្អែកព្រៃឯងរកស៊ីតាមរបៀបណាសប្ថ្ងៃក្អែកព្រៃឆ្លើយថាខ្ញុំសប្ថ្ងៃរកស៊ីតាមសមាជីវៈខ្ញុំមិនលួចឆក់របស់គេយកមកចិញ្ចឹមខ្លួនទេបងក្អែកស្រុកឯងរកស៊ីតាមរបៀបណាដែរក្អែកស្រុកឆ្លើយថារកស៊ីតាមរបៀបបងឯងនោះស៊ីមិនទាន់មាត់ទេរកស៊ីតាមរបៀបខ្ញុំទើបប្រសើរ
ហើយងាយផងឯព្រៃសួរថាតើរកស៊ីរបៀបដូចម្ដេចឯស្រុកឆ្លើយថានៅពេលព្រឹកមើលតែមនុស្សម្នាគេហាត្រីទុកចោលតោធ្វើប្រហែសភ្លេចត្រជាឬគេដើរទៅណេះទៅនោះបាត់ពួកខ្ញុំអួយផ្លែតទៅឆក់យកមកភ្លាមហើយហើរទៅស៊ីលឺចុងឈើឯនោះធ្វើប្រងើកាយព្រៃថាអូអញ្ចឹងខ្ញុំមិនដែររកស៊ីទេរបៀបនឹងបងឯងប្រយ័ត្នដូចពាក្យចាស់ថាលួចគេវាក្រន់ប្រយ័ត្នគេទន់វាក្រែណាកាយស្រុកថាមើលបងកាយព្រៃឯងទៅលោជាមួយខ្ញុំមើលតើវាក្រន់ឬវាក្រែថាហើយក៏នាំគ្នាហៅសំដៅទៅរកភូមិដែលមានមនុស្សនៅអាស្រ័យដល់ទៅដល់ពេលពាក់កណ្ដាលផ្លូវបានឃើញអ្នកដំណើរម្នាក់ដាក់រទេះដាំបាយហើយអាំងត្រីមូលកំបុតយ៉ាងឈ្ងុយគាត់ដាំបាយបណ្ដាអាំងត្រីបណ្ដាចូលទៅកាប់អុសក្នុងព្រៃក្បែរក្បែរនោះបណ្ដានៅក្បាលជូតដោយក្រមាមួយផងក្អែកស្រុកប្រាប់ក្អែកព្រៃថាបងឯងចាំធ្វើតាមបង្គាប់ខ្ញុំខ្ញុំឆក់យកឈ្នូតក្បាលគាត់កាលណាគាត់ដេញតាមខ្ញុំបងក្អែកព្រៃឯងចូលទៅឆក់យកត្រីអាំងរបស់គាត់នោះវិញទៅក្អែកទាំងពីរជំនុំគ្នារួចហើយក្អែកស្រុកបោះពួយសំដៅទៅឆក់ឈ្នូតក្បាលតានោះហើយហើយយ៉ាងលឿនតានោះក៏ខំរត់ដេញបង្អើលយកឈ្នូតក្បាលនោះវិញឯក្អែកព្រៃតាឃើញតាឯក្អែកព្រៃឃើញតាដេញដណ្ដើមយកឈ្នួតក្បាលពីក្អែកស្រុកក៏ស្ទុះផ្លែតទៅយកត្រីអាំងហើយហើរទៅទុំលើចុងឈើធ្វើប្រងើយក្អែកស្រុកឃើញក្អែកព្រៃឆក់ត្រីអាំងបានហើយក៏ទម្លាក់ឈ្នួតក្បាលឲ្យតានៅវិញតាបានឈ្នួតក្បាលក៏ត្រឡប់មកកន្លែងរទេះរបស់គាត់រកមើលត្រីអាំងមិនឃើញងាកចុះងាកឡើងមិនឃើញសោះក៏ក្រឡេកទៅលើចុងឈើទើបឃើញក្អែកទាំងពីរកំពុងចឹកត្រីអាំងគ្នាទីយ៉ាងហឺហាតាក្រៅចិត្តខ្លាំងណាស់ប៉ុន្តែមិនដឹងធ្វើដូចម្តេចកើតចាប់ពីថ្ងៃនោះមកក្អែកព្រៃក៏ចេះតែរកស៊ីលូឆក់ដូចក្អែកស្រុករហូតមកដល់សប្តាហ៍ថ្ងៃនេះគំនិតអប់រំនោះរងងការបើគេបង្រៀនឲ្យធ្វើអំពើអាក្រក់ណាមួយគេងាយនឹងរៀនឆាប់ចេះអាចធ្វើបានខ្លាំងណាស់បើបង្រៀនឲ្យប្រព្រឹត្តអំពើល្អវិញគឺពិបាកខ្លាំងណាស់នេះមកពីភាពរងងខ្លៅនោះក្របសង្កត់ចិត្តល្អបរិសុទ្ធឲ្យលេចលងអស់ហើយបុគ្គលនេះត្រូវប្រើពេលវេលាយូរទើបគេអាចប្រព្រឹត្តអំពើល្អទៅបាននោះឆ្លាតការបើគេបង្រៀនឲ្យធ្វើអំពើអាក្រក់គឺលំបាកធ្វើបានខ្លាំងណាស់តែបើគេបង្រៀនធ្វើអំពើល្អគឺងាយនឹងប្រតិបត្តិតាមណាស់នោះមកពីភាពឆ្លាតតែងតែប្រត្រងភាពល្អបរិសុទ្ធនៃចិត្តឲ្យអណ្ដែតនៅលើចិត្តឆោតល្ងង់ទុច្ចរិតនោះចិត្តល្អត្រត្រងប្រាជ្ញាចិត្តអាក្រក់ពន្លិចប្រាជ្ញាបើចង់ឲ្យខ្លួនខ្លាចជាមនុស្សឆ្លាតនិងពោពេញទៅដោយប្រាជ្ញានោះក៏បីចាប់ផ្ដើមប្រព្រឹត្តអំពើល្អវិចារល្អនិងចិត្តល្អតើមានន័យថាធ្វើល្អនិងនិយាយល្អសមាធិមានន័យថាតម្កល់ចិត្តក្នុងគន្លងល្អនោះល្ងងងាយបង្រៀនមិនធ្វើឲ្យធ្វើអាក្រក់
ពិបាកបង្រៀនឲ្យធ្វើល្អមនុស្សឆ្លាតងាយបង្រៀនឲ្យធ្វើល្អពិបាកបង្រៀនឲ្យធ្វើអាក្រក់ចង់ខ្លាចជាមនុស្សឆ្លាតត្រូវចាប់ផ្ដើមពីទង្វើល្អនិយាយល្អនិងចិត្តល្អ